số đây này đó kia đi đi một căn ca sạc xa đi bị xong lấy đại cha đùm lấy đại nhiều bạn xem cái mấy điên được không thằng ấy nick nhôm nâng bằng hai này đó niệm bị past simple hay chấm buộc past simple này phong đa nhôm nâng bình dụng này đó lục ất ông bị ca prap ra rư có cân lựcในการศึกษาông bị past simple นั่งเต็มดอกโอเคอะไรโจลมากันเมเรียน past simple ดำบงยมหนึ่งบางให้ในตัวองค์นี้ form ระบบ past simple คือยมบางให้ใบ positive form negative form ให้หนึ่ง question form ยังเมื่อ positive form คือ subject verb to object จุดพู verb to นี้คือจะ verb ในขนมกันหลังที่ปีโดยเฉพาะยังตระสกอลท่า verb វាទាំងអស់តាមពិតគឺមាន3កន្លោនគឺកន្លោនទី1កន្លោនទី2ហើយនិងកន្លោនទី3ឧទាហរណ៍ពាក្យ go មួយគឺជា verb នៅក្នុងកន្លោនទី1កាលណាទៅកន្លោនទី2គឺយើងត្រូវប្រើពាក្យ when ហើយទៅកន្លោនទី3យើងត្រូវប្រើពាក្យ gone អញ្ចឹងgo when gone ចំពោះ past simple គឺយើងប្រើតែពីរកន្លោនទេអ្នកនរគ្នាគឺប្រើនៅក្នុងកន្លោនទី1 verb 1 go ហើយនឹងកន្លោនទី2គឺ verb 2ជាមួយនឹង when ហើយចំពោះកន្លោនទី3គឺយើងអត់បានប្រើប្រាស់វាទេនៅក្នុង past simple អូខេអញ្ចឹងចំពោះ positive form គឺ subject verb to objects negative form វិញគឺ subject didn't verb 1 object អញ្ចឹងកាលណាតើវាមាន didn't ហើយដែលគេហៅថា auxiliary verb កាលណាតើមាន auxiliary verb ហើយគឺយើង verb ដែលមានន័យថា auxiliary verb គឺ verb ដែលជួយ verb ដែលនៅបន្ទាប់វាហ្នឹងកាលណាតែវាមានជួយហើយគឺ verb ហ្នឹងអាចคล้ายទៅជា verb 2ទៀតទេគឺនៅคล้ายជា verb 1តែម្ដងហើយចំពោះ question form ក៏ត្រូវការកិរិយាសព្ទជំនួយដូចគ្នាគឺយើងយក did យកមកជួយកាលណាតែ verb កាលណាតែមាន did មកជួយហើយ verb ដែលត្រូវបានជួយហ្នឹងគឺត្រូវតែប្រើ verb 1អញ្ចឹងយើងត្រូវចងចាំថាចំពោះ positive form negative form ហើយនិង question form គឺទៅតាមទម្រង់បែបហ្នឹងអ្នកនរគ្នាឥឡូវយើងចូលមកដល់ការប្រើប្រាស់របស់ past simple ការប្រើប្រាស់របស់ past simple ខ្ញុំបង្ហាញពីរបៀបដែលថាការប្រើប្រាស់ហ្នឹងគឺជាគ្រឹះនៃគេប្រើរបស់ past simple ហ្នឹងតែម្ដងអូខេអ្នកនរគ្នាការប្រើប្រាស់ទី1គឺ happen and completed in specific time in the past គឺមានន័យថាម៉េចគឺមានន័យថាសកម្មភាពហ្នឹងគឺបានកើតឡើងនៅក្នុងអតីតកាលហើយក៏បានបញ្ចប់ទាំងស្រុងនៅក្នុងអតីតកាលដែរហើយការប្រើប្រាស់ទី2គឺ chronological order គឺមានន័យថាម៉េចអ្នកនរគ្នាគឺមានន័យថាសកម្មភាពហ្នឹងគឺកើតឡើងនៅក្នុងអតីតកាលប៉ុន្តែគឺបន្តបន្ទាប់គ្នាមានន័យថាសកម្មភាពមួយកើតឡើងវាបានបញ្ចប់ហើយបន្តមកបន្តទៀតកើតឡើងមួយទៀតហើយក៏បានបញ្ចប់ហើយបន្តមកកើតឡើងមួយទៀតហើយក៏បានបញ្ចប់ទៅអូខេយើងមើលទៅលើ graphic យើងនឹងយល់កាន់តែច្បាស់ថាតើសកម្មភាពហ្នឹងគឺវាកើតឡើងយ៉ាងណាដែរអូខេចំពោះការប្រើប្រាស់ទី1គឺសកម្មភាព happen at the moment ឥឡូវយើងចូលមកដល់ graphic នៃការប្រើប្រាស់របស់ past simple ចំណុចទី1នៃការប្រើប្រាស់គឺ happen and completed in the specific time in the past អូខេយើងមើល graphic ទី1គឺថា now ហ្នឹងគឺនៅក្នុងឆ្នាំ2021គឺឥឡូវនេះហើយបន្តមកចំពោះ past simple គឺការប្រើប្រាស់យ៉ាងណាគឺកើតឡើងនៅក្នុងអតីតកាលហើយក៏បានបញ្ចប់នៅក្នុងអតីតកាលផងដែរឧទាហរណ៍ថា yesterday ឬមួយក៏ last month last year គឺសកម្មភាពហ្នឹងគឺបានបញ្ចប់នៅក្នុងអតីតកាលវាមិនអាចបន្តមកបច្ចុប្បន្នកាលផងទេអូខេហើយចំពោះការប្រើប្រាស់ទី2គឺ
chronological orders គឺមានន័យថាសកម្មភាពមួយបានបញ្ចប់ហើយបន្ទាប់មកក៏វាកើតតគ្នាឡើងវិញហើយចប់ទៅបានកើតតគ្នាឧទាហរណ៍ថាសកម្មភាពមួយហ្នឹងគឺកើតឡើងនៅក្នុងអតីតកាលអញ្ចឹងហើយក៏បញ្ចប់ហើយក៏បន្តហើយក៏បានបញ្ចប់ហើយក៏បន្តទៀតក៏បញ្ចប់ទៀតគឺមានន័យថាសកម្មភាពហ្នឹងគឺកើតឡើងនៅក្នុងអតីតកាលហើយក៏បានបញ្ចប់នៅក្នុងអតីតកាលផងដែរអូខេអ្នកទាំងអស់គ្នាឥឡូវយើងក៏លេខមកមើល example ឧទាហរណ៍របស់ past simple ទី1នេះគឺជាប្រយោគស្រប I bought a book last week ខ្ញុំបានទិញសៀវភៅមួយក្បាលសប្តាហ៍មុនអញ្ចឹងនៅក្នុងការប្រើប្រាស់គឺយើងត្រូវតែប្រើ verb to ពីព្រោះអីគឺជាការប្រើប្រាស់នៅក្នុងអតីតកាលតាមទម្រង់ដែលខ្ញុំបានបង្ហាញរួចមកហើយការប្រើប្រាស់របស់ past simple កន្លែងហ្នឹងគឺមានន័យថាម៉េចមានន័យថាចប់ទាំងស្រុងនៅក្នុងពេលវេលាជាក់លាក់មួយនៅក្នុងអតីតកាលដោយយើងបង្អែកទៅលើអ្វីអ្នកទាំងអស់គ្នាគឺដល់បង្អែកទៅលើ keyword last week នេះហើយដែលយើងបង្ហាញថាសកម្មភាពហ្នឹងគឺបានបញ្ចប់ទាំងស្រុងនៅក្នុងអតីតកាលយើងមើល graphic គឺមានន័យថាម៉េចគឺមានន័យថាឥឡូវឧទាហរណ៍ថា2021ឥឡូវនឹងតែម្ដងគឺ last week គឺជាសកម្មភាពនៅក្នុងសប្តាហ៍មុនគឺមានន័យថាសកម្មភាពបានបញ្ចប់ទៅហើយគឺមិនអាចបន្តមកដល់បច្ចុប្បន្នកាលទេតែអញ្ចឹងគេប្រើចំពោះ past simple គឺប្រើបែបហ្នឹងហើយចំពោះ negative form គឺយើងគ្រាន់តែយក didn't មកជួយកាលណាតែមាន didn't ហើយ verb មិនអាចយើងដាក់ verb នេះគឺ verb to ទៀតទេកាលណាតែយើង say bought គឺអត់ត្រូវទេអ្នកនរគ្នាគឺត្រូវតែប្រើ verb 1គឺប្រើ verb buy I didn't buy a book last week ខ្ញុំអត់បានទិញសៀវភៅមួយក្បាលទេសប្តាហ៍មុនអូខេចំពោះ question form គឺយើងត្រូវប្រើ did យកមកជួយហើយដូចខ្ញុំបានបញ្ជាក់ថាកាលណាតែប្រើ did យកមកជួយគឺនៅខាងមុខត្រូវតែប្រើ capital letter គឺអក្សរ D គឺត្រូវតែអក្សរធំ Did you buy a book last week តើអ្នកបានទិញសៀវភៅសប្តាហ៍មុនទេកាលណាតែមាន did យកមកជួយហើយអ្នកទាំងអស់គ្នា verb ដែលត្រូវជួយនឹងគឺត្រូវតែប្រើ verb 1 buy យើងមិនអាចប្រើ bought បានទេគឺត្រូវតែប្រើ verb 1កាលណាតែប្រើ verb bought គឺអត់ត្រូវទេគឺខុសតែម្ដងអូខេនេះគឺជាការប្រើប្រាស់ចំណុចទី1របស់ past simple ឥឡូវយើងមើលទៅលើការប្រើប្រាស់ចំណុចទី2របស់ past simple We went to the cinema bought ticket and saw movie ពួកយើងទៅបានទៅមើលកុនហើយមុននឹងយើងទៅចូលមើលកុនបានយើងត្រូវធ្វើអ្វីអ្នកទាំងអស់គ្នាគឺយើងត្រូវទិញសម្បត្តិសិនហើយបន្ទាប់មកយើងត្រូវមើលកុនតាមក្រោយគឺសកម្មភាពហ្នឹងគឺវាកើតឡើងបន្តគ្នាតែម្ដងគឺមានន័យថាមិនដំបូងយើងត្រូវទៅសិនណាទៅហុងកុនសិនណាហើយបន្ទាប់មកយើងត្រូវទិញសម្បត្តិសិនណាហើយបន្ទាប់មកបានយើងចូលទៅមើលកុនតាមក្រោយនេះគឺជាការប្រើប្រាស់ទី2របស់ past simple ដែលគេហៅថា chronological orders សកម្មភាពគឺវាកើតឡើងបន្ទាប់ពីសកម្មភាពមួយបានបញ្ចប់ហើយបន្ទាប់មកកើតឡើងតគ្នាតែម្ដងគឺបែបហ្នឹងហើយយើងមើលការប្រើប្រាស់ example ដែលខ្ញុំបន្ថែមឲ្យមួយទៀតគឺថា I brushed my teeth took a shower and went to bed ខ្ញុំបានដុសធ្មេញសិនហើយបន្ទាប់មកបានងូតទឹកហើយបន្ទាប់មកបានចូលគេងតាមក្រោយនឹងគឺជាសកម្មភាពដែលវាកើតឡើងបន្តគ្នាកាលណាតែបន្តគ្នាបែបនេះគឺយើងអាចប្រើ past simple បានអូខេហើយចំពោះ time expression ដែលខ្ញុំតែងតែបង្ហាញ
វីដេអូមុនផងដែរគឺថា time expression គឺមានលក្ខណៈសំខាន់កាលណាតែយើងឃើញ time expression គឺយើងដឹងថាប្រើជាមួយកាលហ្នឹងតែម្ដងយើងមើល time expression របស់ past simple អ្នកទាំងអស់គ្នាគឺមាន yesterday last month last week last month last year ago ហើយខ្ញុំដាក់ចុចនេះគឺមានន័យថាកាលណាតែមានពាក្យ ago គឺប្រើជាមួយនឹង past simple តែម្ដងឧទាហរណ៍ថា 2 day ago 3 day ago 4 day ago 2 week ago 3 week ago something like this គឺកាលណាតែឃើញពាក្យ ago ទៅឲ្យតែមានពាក្យ ago ហ្នឹងគឺយើងដឹងថាប្រើជាមួយនឹងការរបស់ past simple តែម្ដងអូខេចំពោះការបង្ហាញថ្ងៃនេះខ្ញុំក៏បានបង្ហាញចប់ផងដែរអ្នកទាំងអស់គ្នាសូមអរគុណហើយក៏សូមជម្រាបលាចំពោះការទស្សនាចំពោះវីដេអូខ្ញុំនៅក្នុងថ្ងៃនេះហើយខ្ញុំនឹងបង្ហាញវីដេអូផ្សេងទៀតបន្ទាប់ពីវីដេអូថ្ងៃនេះផងដែរអរគុណច្រើន